បញ្ជ្រូលអារម្មណ៍រំភើបញាប់ញ័រតាមចង្វាក់បទភ្លេងយ៉ាងសន្ធឹកប្រគំឲ្យកុកក្រើកខកយកបេះដូងអ្នកគាំទ្រទូទាំងប្រទេសក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីដ៏មហាសាលតន្ត្រីទេសចរទេសជ្ជៈបើកម្លាំងឆែមពៀន2020នឹងបានឃើញនូវអ្វីដែលប្លែកអារម្មណ៍របស់ពួកកញ្ជ្រោលនឹងកើតឡើងនេះគឺជាពេលវេលាដែលខ្ញុំត្រូវបង្ហាញឲ្យឃើញជាមួយនឹងភាពរីករាយដែលស្ដែងចេញភ្លាមភ្លាមពីភាពញាប់ញ័រដែលគ្រប់គ្នាចង់បានខ្ញុំចង់ជាមួយខ្ញុំក្នុងទេសកកម្មដ៏អស្ចារ្យនេះព្រៀបខ្លួនហើយឬនៅបញ្ចេញឲ្យអស់នូវភាពរីករាយត្រែកហ៊ោកញ្ជ្រោលតាមតន្ត្រីជាមួយកម្ពុជារាជចម្រៀងដ៏ពេញនិយមខ្ញុំមិនសុភាខ្ញុំលោកបៃរិនខ្ញុំរ៉េសូសាណាខ្ញុំឈិនអតនាខ្ញុំគ្រីតហៃពើខ្ញុំសុកសេជាតាកក់ថ្ងៃទុកហើយណាត់គ្នាកុំឲ្យខកខានក្នុងព្រឹត្តិការណ៍ដ៏មហាសាលនេះអន្តរជាតិទេសចរទេសជ្ជៈទៅកម្លាំងឆែមពៀន2020ជួបគ្នានៅបរិវេណវិទ្យាល័យហ៊ុនរ៉ានីហ៊ុនសែនព្រែកតាដួងស្ថិតក្នុងភូមិព្រែកតាដួងឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលនៅថ្ងៃសៅរ៍ទី18ខែមករាឆ្នាំ2020នេះចាប់ពីម៉ោង6ល្ងាចតទៅទស្សនិកជនក៏អាចទស្សនាតាមរយៈការផ្សាយផ្ទាល់ពិសេសលើកញ្ចក់ទូរទស្សន៍រយៈថ្មីហងមាស HD TV ចាប់ពីម៉ោង8យប់រហូតដល់ចប់កម្មវិធីចូលរួមទស្សនាដោយសេរីនិងក្រេបរសជាតិដ៏ឆ្ងាញ់ពិសានៃទេសភាពបើកម្លាំងឆែមពៀននឹងមានឱកាសឈ្នះរង្វាន់ធំម៉ូតូ Zoom X ទូរស័ព្ទដៃ iPhone លុយសុទ្ធនឹងភេសជ្ជៈបើកម្លាំងឆែមពៀនជាច្រើនរង្វាន់ទៀតអន្តរជាតិទេសចរភេសជ្ជៈបើកម្លាំងឆែមពៀន2020នាំមកជូនយ៉ាងពិសេសវិសាលផ្ដាច់មុខដោយភេសជ្ជៈបើកម្លាំងឆែមពៀនយិនសិនធម្មពលដ៏អស្ចារ្យភេសជ្ជៈបើកម្លាំងឆែមពៀនអាយខ្លាំងហើយមួយទៀតភេសជ្ជៈបើកម្លាំង Red Ann ឡាំងដែលមិនធ្លាប់មានទឹកផ្លែឈើ1 2 drink រសជាតិដ៏ទាន់សម័យទឹកផ្លែឈើ selfie ញ៉ាំ selfie ថត selfie វីតាមីនជំនួយសុខភាព Red King B រសជាតិជាប់ចិត្តជានិច្ច